ស្នើឲ្យខ្ញុំខ្ញុំយំតាមខ្លួនរហូតខ្ញុំស្នើឲ្យខ្ញុំកដោជឿមក មិនចង់មានគេគំរាមយ៉ាងបែបនេះខ្ញុំចង់ទៅរៀនខ្ញុំនឹកសាលានៅពូម៉ែខ្ញុំណាតើហេតុអ្វីមិនដេចបានគេចង់បង្កើតសង្គ្រាមតើហេតុអ្វីមិនដេចបានគេចេះតែបង្ហូរឈាមខ្ញុំមើលតែមេក្របកំភ្លើងហោះដូចជាទឹកភ្លៀងលើកដៃបនព្រះសូមការពារពួកខ្ញុំជាទីហ៊ានក្របផ្ទុះក្បែរសាលាកូនរត់ត្រហោយំសំលេងជួងកណ្ដឹងប្រែជាស្នូកំភ្លើងធំម៉ោងកូនត្រូវរៀនបែរជាត្រូវរត់បែកវងពួកខ្ញុំខកអីហេតុអ្វីធ្វើបាបពួកខ្ញុំកូនយំនៅផ្ទះម៉ែយំស្ទះទ្រូងផ្ទះយើងធ្លាប់នៅអីលើប្រែទៅជាខ្ជូងម៉ែនាំកូនរត់ត្រូវក្រាបត្រូវលូនក្តីសុខធ្លាប់មានអីលើត្រូវបានគេរូនសំលេងយន្តហោះហើយកាត់ដំបងម៉ែគេមិនលក់ខ្លាចគេទុំលាក់ក្របជុំថងមួយបងវិចគ្មានពេលវិចនឹងប្រមូលឬខ្ញុំនៅក្មេងពេកឃើញទឹកភ្នែកម៉ែខ្ញុំមិនយល់គេបាញ់ផ្ទះយើងហើយម៉ែក្រាបនឹងព្រំផ្ទះធ្លាប់សប្បាយអីលឺលឺសំលេយំចោលដែលរឆានបានកំតិចជុំរកខ្ញុំទីនេះហើយជាផ្ទះដែលខ្ញុំគិតថាខ្ញុំអាចនៅដល់ធំ ខ្ញុំចង់ទៅរៀនមិនចង់ដេកអត់ឃ្លានដូចពេលនេះខ្ញុំចង់ទៅរៀនមិនចង់មានសង្គ្រាមដូចពេលនេះខ្ញុំចង់ទៅរៀនមិនចង់មានគេគំរាមយ៉ាងបែបនេះខ្ញុំចង់ទៅរៀនខ្ញុំនឹកសាលានៅពូម៉ែខ្ញុំណាតើហេតុអ្វីមិនដេចបានគេចង់បង្កើតសង្គ្រាមតើហេតុអ្វីមិនដេចបានគេចេះតែបង្ហូរឈាមខ្ញុំមើលតែមេឃក្របកំភ្លើងហោះដូចជាទឹកភ្លៀងលើកដៃបនព្រះសូមការពារពួកខ្ញុំជា ខ្ញុំចង់វិលត្រឡប់ទៅផ្ទះខ្ញុំគេងខ្ញុំមិនចង់រើទៅកន្លែងណាផ្សេងម្ដេចមិននៅនៅសោះខ្ញុំត្រឹមជាក្មេងដែលស្គាល់ត្រឹមការរនលេងខ្ញុំធ្លាប់តែងើពីប្រាហើយខ្ញុំងូតតាំងតែរៀនតែថ្ងៃនេះខុសស្រឡាងធ្លាក់ចូលក្នុងភ្លើងសង្គ្រាមក្មេងៗគ្នាឃ្លានណាស់មកចាបងវិញកូនចំលាលងយាយបចៃរកន្លែងផ្លាំងទាំងដែរគាត់ចាំងចូលរីហេតុអ្វីក៏គេជ្រើសរើសនៅការបទូសរាយទាំងដឹងថាក្នុងសង្គ្រាមមានតែភាពអន្តរាយអ្នកខ្លះបាត់បង់គ្រួសារបាត់បង់ឪពុកម្ដាយបើយកក្រុមផ្លងលេងធ្វើដូចជាការសម្បាយឆ្លៀនពៀនទឹកដីទាំងផ្លូវចិត្តគ្រប់រូបភាពតែតែប្រទេសខ្ញុំតែងតែមានសន្តិភាពតែគេមើលមិនឃើញពីទង្វើដ៏ថោកទាបពួកវាហ៊ានណាស់ដោយសម្លាប់មនុស្សជាតិរឿងដ៏ប្រេផ្សៃនេះគ្រប់គ្នានឹងចងចាំនៅតែជារបួសទូត្រូវហួដល់រាប់ឆ្នាំអរគុណធំខ្ពង់ខ្ពស់ដល់បងបងគ្រប់ទីខណ្ឌជាពិសេសបងជំនួយជួយឲ្យក្មេងមានន័យញ៉ាំ ខ្ញុំចង់ទៅរៀនមិនចង់ដេកអត់ឃ្លានដូចពេលនេះខ្ញុំចង់ទៅរៀនមិនចង់មានសង្គ្រាមដូចពេលនេះខ្ញុំចង់ទៅរៀនមិនចង់មានគេគំរាមយ៉ាងបែបនេះខ្ញុំចង់ទៅរៀនខ្ញុំនឹកសាលានៅពូម៉ែខ្ញុំណាតើហេតុអ្វីមិនដេចបានគេចង់បង្កើតសង្គ្រាមតើហេតុអ្វីមិនដេចបានគេចេះតែបង្ហូរឈាមខ្ញុំមើលតែមេឃក្របកំភ្លើងហោះដូចជាទឹកភ្លៀងលើកដៃបនព្រះសូមការពារពួកខ្ញុំជាទីហ៊ាន។